សូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFV នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយអេងគីមហុង ការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិទាមទារឲ្យដោះលែងមន្ត្រីអង្គការអធិបុណ្យរូបនិងអគ្គលេខាធិការរងគរច្បាប់មួយរូបលោកកឹមសុខាបង្កើនវោហារស័ព្ទវិប្រហាររដ្ឋាភិបាលពេលដាក់ជើងជាន់ដីអាមេរិកសហជីពនៅតែជួបជុំគ្នានៅថ្ងៃទី 2 ពលកម្មអន្តរជាតិដោយគម្រោងទោះបីជាសាលាក្រមមិនអនុញ្ញាតក៏ដោយ សមាជិករាប់ទាំង27ប្រំពៃជាថ្លុងមួយយុទ្ធសាស្ត្រចរចាលះលែងអង់គ្លេសប្រធានាធិបតីទូគីអំពីវនីលឲ្យអាមេរិករួមដៃកំទេចក្បាលម៉ាស៊ីនក្រុមជីហាត់នៅរ៉ាកាអេរីស៊ី ការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងមន្ត្រីអាតហុកទាំងបួនរូបនិងអគ្គលេខាធិការរងគរច្បាប់មួយរូបដែលត្រូវបានតុលាការឃុំឃ្លួនបណ្ដោះអាសន្នអរយៈពេលមួយឆ្នាំមកហើយការទាមទារនេះធ្វើឡើងតាមរយៈសេចក្តីថ្លែងការណ៍មួយចុះថ្ងៃសុក្រទី28ខែមីនាសារសៀងភារៈជូនព័ត៌មានពុស្ដា ថ្លែងការពីទីក្រុងសេណាលោកស្រីអេលីសាបេតត្រូសែលអ្នកនាំពាក្យការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានសម្ដែងការសោកស្ដាយដែលមន្ត្រីអាតហុកទាំងបួនរូបនិងអគ្គលេខាធិការរងគរច្បាប់មួយរូបត្រូវបានឃុំខ្លួនបណ្ដោះអាសន្នអរយៈពេលមួយឆ្នាំហើយនៅថ្ងៃទី 25 ខែមេសានេះទៅវិធីនៃការឃុំខ្លួននោះត្រូវតុលាការសម្រេចអូសបន្លាយ6ខែទៀតការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិក៏បានទាមទារឲ្យរដ្ឋាភិបាលកម្
ពីសំណាក់តុលាការដូច្នេះជាសកម្មភាពបំពានដែលធ្វើតាមអំពើចិត្ត សូមជម្រាបជូនថានេះមិនមែនជាលើកដំបូងទេដែលអង្គការសហប្រជាជាតិទាមទារឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សទាំង5នាក់នៅក្នុងខាវិជ្ជាឆ្នាំ2016ក្រុមការងារអង្គការសហប្រជាជាតិបានសន្និដ្ឋានថាបុគ្គលទាំង5រូបត្រូវជាប់ឃុំដោយសារការអនុវត្តសិទ្ធិសេរីភាពរបស់ពួកគេហើយក្រុមការងារនេះបានទាមទារឲ្យដោះលែងអ្នកទាំង5ម្ដងរួចមកហើយសម្រាប់អ្នកជំនាញរបស់អង្គការសហប្រជាជាតិសំណុំរឿងប្រមត្តលើអ្នកទាំង5នេះគឺជាលេសមួយដើម្បីបង្ក្រា
ការបោះឆ្នោតនេះបានបង្ហាញថាសមាជិកសភាអន្តរជាតិនិងសហប្រជាជាតិបានទទួលស្គាល់កាតព្វកិច្ចរបស់ចៅក្រមសិទ្ធិអង្គការក្នុងសំណុំរឿងនេះយ៉ាងណាក៏ដោយស្ថាប័នអន្តរជាតិនេះលើកឡើងថាការឃុំឃ្លួនបណ្ដោះអាសន្នគួរតែត្រូវបានអនុញ្ញាតតែសម្រាប់ពេលដ៏ចាំបាច់និងខ្លីបំផុតដោយផ្អែកលើមូលដ្ឋាននៃភស្តុតាងច្បាស់លាស់ គូរំលឹកថាមន្ត្រីការពារសិទ្ធិមនុស្សទាំង4រូបរួមមានលោកនីសុខាលោកយីសុកសានលោកណៃវងដានិងលោកស្រីលឹមមូនីត្រូវបានតឡាការក្រុងភ្នំពេញចោទប្រកាន់ពីបទសោកបានសាក់ស្័យក្នុងសំណុំរឿងអាស្រ័យស្នេហារវាងលោកកំសខានិងនាងស្រីមុំរីឯលោកនីចារ្យាដែលជាអគ្គលេខាធិការរងកោជបវិញត្រូវបានតឡាការចោទប្រកាន់ពីបទសំគំនិតសោកបានសាក់ស្័យក្នុងសំណុំរឿងដូចគ្នារហូតមកទល់ពេលនេះអ្នកទាំង5ត្រូវបានឃុំខ្លួនបណ្ដោះអាសន្នរយៈពេល ពេញមួយឆ្នាំពេញនេះមេធាវីអ្នកទាំង5បានស្នើសុំនៅក្រៅឃុំចំនួន6លើកប៉ុន្តែត្រូវបានតឡាការបដិសេធកាលពីថ្ងៃទី27មេសាថ្មីៗនេះចៅក្រមស៊ើបសួរបានសម្រេចឃុំខ្លួនអ្នកទាំង5រយៈពេល6ខែទៀត ដោយឡែកក្រសួងយុតិធធម៌ការពីម្សិលមិញបានបើកកិច្ចប្រជុំពិនិត្យលើសំណើបន្ទូបន្ថយនិងលើកលែងទោសដល់តន្ត្រិតក្នុងឱកាសនៃពិធីបុណ្យពិសាទបូជាកិច្ចប្រជុំនេះធ្វើឡើងដើម្បីពិនិត្យសំណើបន្ទូបន្ថយនិងលើកលែងទោសដល់តន្ត្រិតគ្រប់រាជធានីខេត្តក្រសួងយុតិធធម៌បានទទួលសំណើពីពន្ធនាគាររាជធានីខេត្តចំនួន15និងមណ្ឌលអប់រំកែប្រែចំនួន4ហើយក្រសួងកំពុងធ្វើការពិនិត្យលើសំណើទាំងអស់នោះនិងធ្វើការប្រកាសទួលលេខជាផ្លូ
ដែលជាអ្នកនាំពាក្យសម្រាប់ការបោះឆ្នោតជ្រើសតាំងនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីថ្មីរបស់អាមេរិកសម្រាប់ថ្ងៃដំបូងនៃដំណើរទស្សនកិច្ចរយៈពេលយូរបានបង្កើនវោហារស័ព្ទដល់កម្រវិយប្រហាមកលើរដ្ឋាភិបាលកម្ពុជាប្រាប់អ្នកគាំទ្ររបស់ខ្លួនដែលជាអនុជនខ្មែររស់នៅសហរដ្ឋអាមេរិកសម្រាប់អ្នកខ្លាំមើលបានកោតសម្គាល់ថានៅអាមេរិកលោកកម្មសុខាបានដំឡើងសម្លេងរិះគន់គូប្រជែងខ្លាំងជាងមានវត្តមាននៅ
ក្នុងនេះលោកអះអាងថាជាចេតនារបស់គូប្រជែងធ្វើឲ្យរុកលោកភ័យខ្លាចដើម្បីរត់ចោលស្រុកលោកកម្មសុខាក៏បានបង្វែរអារម្មណ៍អ្នកគាំទ្ររបស់ខ្លួនឲ្យក្រឡេកមកមើលបញ្ហាសេដ្ឋកិច្ចរបស់កម្ពុជាវិញម្ដងដោយលោកអះអាងថាផលចំណេញពីកំណើនសេដ្ឋកិច្ចមិនបានចែកទៅឲ្យប្រជាប្រទេសលោកចាត់ទុកសេដ្ឋកិច្ចរបស់កម្ពុជាសព្វថ្ងៃគ្មានចេរភាពសម្រាប់អ្នកចំនួនក្រោយទេព្រោះធនធានធម្មជាតិកំពុងត្រូវរងការកាប់ប
จอร์จเอ็ดการ์ดบ้านไอเดนทาสหภาพยุโรปบ้านดัมมอนไตรเปสกะกัมมวยกรมมอกทัวร์การอังเกตการ์บอชนาทในกัมพูชีจะปีเปลี่ยนนี้รหดดัชนามปีปอนดับประบายมาจงตามสิกเดประกาศปอดมิ้นระบกเกอร์จบอกรมเปสกะกัมได้มอกอังเกตการ์บอชนาทในกัมพูชีนี่ดัดนอมดาวิประเทศรัฐบาลนึงมนตรีตุนยาตุนเลียงเซวานในคังไกรประเทศในสหภาพยุโรปประจำในกัมพูชีจำนายเกอร์จบอกนึงจัดมนตรีมวยรุกคือประเทศนิยุกทานปอดมิ้นนึงตุนยาตุนเลียงสาธารณะดัมใบสำหรับสมรู้จมวยนึงกรมเ
ថ្ងៃសៅរ៍ម្សិលមិញស្ថាប័នមួយនេះបានបង្ហាញដល់គណៈបរិយោបាយដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតអំពីដំណើរការបោះពុំសញ្ញាឆ្នោតសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃខាងមុខលោកខំពុធានអ្នកនាំពាក្យកោជបបានគូបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាសញ្ញាឆ្នោតដែលត្រូវបោះពុំមានចំនួន 9,000,000 บาทสำหรับบัตรชนะบำรุงปราศสำหรับบัตรชนะดำรงประสำหรับบัตรชนะดำรงตั้งปีมือขายมุ่นให้กรงนั่งบรรจับในไงตีมาไปใบอุสภีขังมุกนี้ នៅទីបំផុតក្រសួងវប្បធម៌សម្រេចធ្វើលិខិតបំភ្លឺពីការងារគ្រប់គ្រងរបស់របស់អាជ្ញាធរជាតិអប្សរាជូនរដ្ឋសភាវិញបន្ទាប់ពីគណៈកម្មាធិការទី1ទី2នៃរដ្ឋសភាចង់ឲ្យក្រសួងវប្បធម៌បំភ្លឺជាសាធារណៈពីការងារចំនួន4របស់អាជ្ញាធរអប្សរានេះបើតាមលិខិតដែលប្រធានរដ្ឋសភាលោកហេងសំរិនបញ្ជូនទៅការរដ្ឋមន្ត្រីក្រសួងវប្បធម៌លោកស្រីភឿងសកុណានៅថ្ងៃទី23ខែ6ឧសភានាយករដ្ឋមន្ត្រីក្រសួងវប្បធម៌ លើកឡើងថាសំណើសូមឲ្យក្រសួងវប្បធម៌បំភ្លឺពីការងាររបស់អាញាធិបតេយ្យដូច្នេះធ្វើឡើងឆាប់រហ័សពេកប៉ុន្តែលោកថាក្រសួងវប្បធម៌រីករាយនឹងបំភ្លឺជូនសភាអំពីការងាររបស់ខ្លួនដោយមោទនភាពបំផុតយើងស្ដាប់អមរជនា មានរឿងសំខាន់យ៉ាងហោចណាស់4ពាក់ព័ន្ធទៅនឹងការងាររបស់អាជ្ញាធរអប្សរាដែលអនុប្រធានគណៈកម្មការទី2នៃរដ្ឋសភាលោកស៊ុនឆៃចង់ឲ្យរដ្ឋមន្ត្រីក្រសួងវប្បធម៌បំភ្លឺជាសាធារណៈទី1បញ្ហាគ្រប់គ្រងតំបន់ប្រាង្គប្រាសាទគណៈកម្មការទី2ចង់នឹងពីការអនុញ្ញាតឲ្យសាងសង់សំណង់ធន់ធ្ងន់នៅក្បែរប្រាសាទមួយចំនួនទី2គឺការធ្វើទុកបុកម្នេញរុះរើសំណង់តូចតាចរបស់ប្រជាពលរដ្ឋដើម្បីជំរិតទារប្រាក់ក្រៅផ
ในรัฐสภาบานกู้บัญชีประวัติชุบรังอันตรายเจ็ดในทางไซนิธากระทรวงวัฒนธรรมเป็นเปิลมวยสัปดาห์ดำเนินใช้ตอบกลายเป็นบานตัวตัวลิขิตปีประเทศรัฐสภาโดยไล่ดุกไทยในรัฐสภาแนะนำปีกระทรวงวัฒนธรรมบานอ้างประวัติชุบรังท่าโลกบานตัวตัวดำเนินปีลิขิตนี้เฮยปัจจัยสำหรับรูปโลกสำนักสมัยกระทรวงวัฒนธรรมบำเพ็ญปีการงี้ระบบอาณาธิปไตยดิฉันทัวร์ลางชาประหักเป็ดคณะได้รัฐปิบัติเติบแต่ประเทศอาณาธิ
ពីចុងខែមិនិលកន្លងទៅតែប៉ុណ្ណោះហើយក្រសួងក៏កំពុងតែសិក្សាស្វែងយល់ពីការងាររបស់ស្ថាប័ននេះនៅឡើយយ៉ាងណាក៏ដោយអ្នកនាំពាក្យរូបនេះគូបញ្ជាក់ថាក្រសួងវប្បធម៌រីករាយនឹងបង្ហាញកិច្ចការរបស់ខ្លួនដោយមោទនភាពបំផុតទៅតាមសំណើរបស់សភា សហភាពការងារកម្ពុជាបានបញ្ជាក់ថានឹងនៅតែជួបជុំសហជីពកម្មករប្រមាណជាង3000នាក់ហើយដង្ហែក្បួនចេញពីសួនច្បារក្រុងប្រឹក្សាអភិវឌ្ឍកម្ពុជាឆ្ពោះទៅកាន់រដ្ឋសភាដើម្បីអបអរសាទរទិវាពលកម្មអន្តរជាតិថ្ងៃទី1ឧសភាដោយការគ្រោងទុកដដែលបើទោះបីជាអាជ្ញាធរក្នុងភ្នំពេញមិនអនុញ្ញាតក៏ដោយលោកអាត់ធុនប្រធានសហភាពការងារកម្ពុជាបានគូបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាលោកអត់មានកន្លែងឯកជនឯណា ដែលអាចផ្ទុកមនុស្សដល់ទៅជាង3000នាក់បានទេដូច្នេះការជួបជុំនៅទីសាធារណៈនៅថ្ងៃច័ន្ទស្អែកនេះនឹងនៅតែធ្វើដដែលលោកអាត់ធុន hai cái đôi chia bởi dùng tăng cái bắp phải cắm tại vật thiết bằng hàng mắm để xem vì con bằng bốn chứ mình lấy thai dưỡng mình tâm và thư bị thi trái rồi bây giờ thư phạt phải cắm thì dưỡng mình chất khúc con làm cả thư hai ở nhà thớt tôi đã ăn được nhát ôi thang nhẹ đã xin ăn được thư bảo sân dưới rộng mình khuyên thai cả thư nó được bạc bó đo rồi đọc thấm nó xong rồi xong bằng cung chiết và nên thằng to xong xong cũng đó nha chứ cứ chọn hai bôn chiết bằng phải chiết về trên hai đứa trẻ hai bàn cái nãy cầm ca mà dưới bàn thằng vài ca dưới mà vừa có vừa nơi hai tìm mua được thiên đi để bán à đời xa tay quay đầy chứ bà con nhá chứ thật là đi trên phòng quýnh mình bán à được lòng tá mai nít con này chia cả nà ở dưới nó dư thương được lại cái chút này dưới con miên tự lai nhá để ai chạm đồ đồng mấy con nè ដែលលេខរបាយការណ៍របស់អង្គការ Freedom House នៅឆ្នាំ 2017 នេះបានដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជាក្នុងលេខរៀងទី 33 ក្នុងចំណោមប្រទេសទាំង 40 នៃអាស៊ី Pacific និងលេខរៀង 152 ក្នុងចំណោមប្រទេសទាំង 158 នៅលើពិភពលោកថាជាប្រទេសដែលពុំមានសេរីភាពផ្នែកសារព័ត៌មានអង្គការមួយនេះបានចាត់ទុកថាកម្ពុជាជាប្រទេសដែលស្ថិតនៅក្រោមការឃ្លាំមើលថាសេរីភាពសារព័ត៌មានអាចនឹងងើបឡើងឬធ្លាក់ចុះសូមបញ្ជាក់ផងដែរថាការពីពេល ថ្មីៗនេះរបាយការណ៍របស់អង្គការអ្នកកាសែតគ្មានព្រំដែនក៏បានចាត់ទុកថាប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជានៅតែមានការធ្លាក់ចុះនិងនៅតែស្ថិតនៅក្រោមឥទ្ធិពលរបស់រដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងរយៈពេល30ឆ្នាំនេះ លោកប៉ាន់សូសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានស្នើក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ាននិងសមាជិកពិនិត្យលទ្ធភាពជួយអភិវឌ្ឍនិងពង្រឹងសមត្ថភាពសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាដើម្បីធានានិរន្តរភាពប្រតិបត្តិការរយៈពេលវែងលោករដ្ឋមន្ត្រីបានលើកសំណើនេះនៅពេលចូលរួមជាតំណាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រាប់វេទិកាទឹកមូលក្រោមប្រធានបទ អំពីវនិយោគធ្វើសកម្មភាពការផ្ដួចផ្ដើមពីគ្រួយោបល់អាស៊ានសម្រាប់សហគ្រិនដែលរៀបចំឡើងដោយក្រុមប្រឹក្សាពីគ្រួយោបល់ធុរកិច្ចអាស៊ាននៃប្រទេសហ្វីលីពីន ដែលឡែករដូវវស្សាឆ្នាំនេះនឹងចូលមកដល់នៅចុងសប្តាហ៍ទី1នៃខែឧសភាឆ្នាំ2017ដោយមានសីតុណ្ហភាពអបអរប្រមាចាប់ពី23ដល់23.5អង្សាសេនិង36ដល់36.5អង្សាសេខណៈភ្លៀងនឹងធ្លាក់បង្គួរទៅច្រើនក្រសួងធនធានទឹកបានអំពាវនាវឲ្យប្រជាប្រដ្ឋមានការប្រុងប្រយ័ត្នខ្ពស់នៅអំឡុងខែឧសភានិងខែមិថុនា អាចនឹងមានបាតុភូតផ្គររន្ទះខ្យល់កន្ត្រាក់កើតឡើងច្រើនជាពិសេសនៅតំបន់តំបន់ទំនាបកណ្ដាលក៏ប៉ុន្តែតិចជាងឆ្នាំ2017ជាផ្ដើមព័ត៌មានអន្តរជាតិនិយាយអំពីប្រមុខដឹកនាំប្រទេសជាសមាជិកសហភាពអឺរ៉ុបទាំង23ដែលកំពុងបើកជំនួបកម្ពុជាវិសាមញ្ញនៅទីក្រុងប្រូសែលប្រទេសបេលហ្ស៊ិកស្ដីអំពីដំណើរសំចាក់ចេញពីអឺរ៉ុបរបស់អង់គ្លេសបានអនុម័តជាឯកច្ឆន្ទនៅថ្ងៃសៅរ៍គោលការណ៍សំខាន់សំខាន់សម្រា
ចំពោះមុខភាពប្រជារបស់អង់គ្លេសនេះយើងស្ដាប់អៀងសុកមិញ មានប្រធានបទជាច្រើនដែលសមាជិកសហភាពអឺរ៉ុបទាំង 23 តែងតែខ្វែងគំនិតគ្នា
ក៏ប៉ុន្តែនៅចំពោះមុខវិបត្តិអង់គ្លេសដែលចេញពីអឺរ៉ុបសមាជិកទាំង ប្រឆាំងនិងប្រទេសខ្លួនដែលឡាយកូរ៉េខាងជើងបានបាញ់សារបងមីស៊ីលប៉ាឡេស្ទិកជាថ្មីម្ដងទៀតនៅព្រឹកថ្ងៃសៅរ៍សាមញ្ញនេះក៏ប៉ុន្តែបតាមក្រសួងការពារជាតិកូរ៉េខាងត្បូងការធ្វើតេស្តសារបងរបស់ទីក្រុងព្យុងយ៉ាងបានបរាជ័យកូរ៉េខាងជើងបានបាញ់សារបងមីស៊ីលប៉ាឡេស្ទិកតែប៉ុន្មានម៉ោងក្រោយកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនៅក្រុងព្រឹក្សាសន្តិសុខដែលក្នុងនោះអាមេរិកបានទាមទារឲ្យដា
ក្នុងចំណោមប្រទេសទាំង40នៃអាស៊ីប៉ាស៊ីហ្វិកនិងចំណោមប្រទេសទាំង16ក្នុងចំណោមប្រទេសទាំង40នៃអាស៊ីប៉ាស៊ីហ្វិកនិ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 ងចំណោមប្រទេសទាំង40នៃអាស៊ីប៉ាស៊ី
ប្រធានាធិបតីទួគីលោករ៉េស៊ីបអេដូកានៅថ្ងៃសៅរ៍ម្សិលមិញបានវិដំណៃថាបើសិនជាអាមេរិករួមដៃជាមួយកងទ័ពទួគីនោះប្រទេសទាំងពីរអាចវាកំទេចប្រែក្លាយទីក្រុងរ៉ាកាការបស់ក្រុមជីហាត់អង្ការរដ្ឋអ៊ីស្លាមឲ្យទៅជាទីវាលកាប់ខ្មោចប្រសិនបើលោករ៉េស៊ីបអេដូកានធ្វើឡើងមុនពេលដែលប្រមុខរដ្ឋទួគីរូបនេះត្រូវធ្វើដំណើរទស្សនកិច្ចជាលើកទី1ទៅជួបប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅពាក់កណ្ដាលខ
ដើម្បីប្រែក្លាយទីក្រុងអង្ការ៉ាឲ្យទៅជាវាលកប់ខ្មោចនេះគឺជាការថ្លែងរបស់ប្រធាននាយកដឹកនាំទូគីលោករេស៊ីបអ៊ែរដូហ្កានទៅកាន់សាធារណជនទូគីនៅថ្ងៃសៅរ៍ម្សិលមិញ ទូគីចង់ចូលរួមជាមួយនឹងអាមេរិកដែលកំពុងតែត្រៀមវាប្រហារទីក្រុងរ៉ាកាដែលជាទីស្នាក់ការកណ្ដាលក្បាលម៉ាស៊ីនរដ្ឋបាលរបស់ក្រុមជីហាតអង្ការរដ្ឋឥស្លាមនៅក្នុងទឹកដីស៊ីរីក៏ប៉ុន្តែរហូតមកទូគីនិងអាមេរិកនៅមិនទាន់យល់ចុះសម្រុងគ្នាពីយុទ្ធសាស្ត្រដែលគេត្រូវប្រើនៅក្នុងទឹកដីស៊ីរីទូគីដែលចង់ចូលរួមកម្លាំងជាមួយនឹងអាមេរិកក៏ព្រោះតែមិនចង់ឃើញក្រុមទាហានគ្រឹកនៅស៊ីរីដើរតួនាទីស
ដែលកំពុងតែប្រជាប្រឆាំងទៅនឹងក្រុមជីហាតអង្ការឥស្លាមក៏ប៉ុន្តែនៅក្នុងកសែភ្នែករបស់ទីក្រុងអង្ការាក្រុមគឹកស៊ីរីគឺជាសម្ព័ន្ធមិត្តអ្នកគ្រប់គ្រងពូទីមគឹកនៅទូគីហៅកាត់ថាពេកាកាដែលរដ្ឋាភិបាលទូគីចាត់ទុកជាក្រុមភេរវជនប្រជាប្រឆាំងទៅនឹងអំណាចរដ្ឋាភិបាលទូគីតាំងតែពីឆ្នាំ1990នៅដើមសប្តាហ៍នេះ
ទីក្រុងអង្ការ៉ាបានធ្វើឲ្យអាមេរិកអន់ចិត្តបណ្ឌិតដែរបន្ទាប់ពីយន្តហោះចម្បាំងទូគីបានទៅទម្លាក់គ្រាប់បែកនៅលើទីស្នាក់ការកណ្ដាលរបស់ក្រុមទីហ៊ានគឹកស៊ីរីហើយនិងក្រុមគឹកអ៊ីរ៉ាក់ដែលទាំងពីរក្រុមសុទ្ធតែជាគ្នាគ្នារបស់អាមេរិកនិងដែលបានសម្លាប់មនុស្សសរុប 34នាក់ដែលពិតទៅកងទ័ពទូគីនិងក្រុមទីហ៊ានគឹកនៅស៊ីរីនេះឧស្សាហ៍ប៉ះទង្គិចគ្នាណាស់ជាពិសេសនៅតាមព្រំដែនប្រទេសទាំងពីរនៅថ្ងៃសៅរ៍ម្សិលមិញ ប្រធានាធិបតីទូគីបានបញ្ជាក់ថាលោកមានឯកសារផ្ដាងគ្រប់គ្រាន់ដើម្បីទៅបង្ហាញលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំឲ្យឃើញថាក្រុមទាហានគុកនៅស៊ីរីនេះដែលអាមេរិកកំពុងតែគ្រប់គ្រងដោយជំនួយតាមពិតគឺមានទំនាក់ទំនងជាមួយនឹងក្រុមគុកទូគីពេលកាកាដែលទូគីហើយនឹងប្រទេសលោកខាងលិចបានចាត់ចូលទៅក្នុងបញ្ជីភេរវជនពិភពលោក អាញាធិបតីនៅថ្ងៃសុកបានសម្រេចចាប់បញ្ជូនស្ត្រីអាមេរិកាម្នាក់ដែលតឡាការចិនទៅបានផ្ដំទីតួពីបទធ្វើចារកម្មនៅក្នុងទឹកដីចិនក្រុមការងារសិទ្ធិមនុស្សរបស់លោកស្រីសាន់លីបានទៅដល់អាមេរិករួចហើយនៅថ្ងៃសុកដដែលនោះយើងបានចាប់ព័ត៌មានអន្តរជាតិនៅក្នុងប្រទេសហ្វីលីពីនលោកប្រធានាធិបតីហ្វីលីពីនរ៉ូទ្រីហ្គោដូតាតេបានបើកកិច្ចប្រជុំអាស៊ាននៅថ្ងៃសៅរ៍ម្សិលមិញនេះនៅទីក្រុងម៉ានីលោកបានស្នើឲ
ប្រទេសទាំងសែស្ទឹបនៃអាស៊ានរួមដៃគ្នាដោះស្រាយបញ្ហាសន្តិសុខដែលរួមមានប្រវត្តិកម្ម បញ្ហាចោលសមុទ្រក៏ប៉ុន្តែលោកមិនបាននិយាយអំពីបញ្ហារសើបនៃចំនួនដែនទឹកនៅសមុទ្រចិនខាងត្បូងនោះទេជាចំនួនដែលចិនមិនចង់លើកយកទៅពិភាក្សាក្នុងកិច្ចប្រជុំកំពូលអាស៊ានអីឯង Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Nam Bong, Krong Prasianuk nâng Kampong Cham 94.5 MHz. លោកអ្នកស្ដាប់ជាទីគោរពលោកនាងកំពុងតែបើកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ការផ្សាយរបស់យើងជាបន្តទៅទៀតនេះដំបូងគឺជានាទីបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍សំខាន់ៗរៀបចំជូនដោយស្រីសុភ័ក្របន្តមកទៀតគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសឿងភារៈលើកឡើងអំពីអាកប្បកិរិយាជ្រុលនិយមរបស់យុវជនដែលគាំទ្រគណបក្សនយោបាយប៉ះពាល់ដល់ការជ្រើសរើសមេដឹកនាំនិងចុងក្រ
sân lấp, rầm lực khuộc mùi chất ngắm này cả không khuôn mần trầy sức mần ưu này Campuchia. Bác chí bọn hợp tiếp tục lúc nông sắp ra này. ក្នុងសប្តាហ៍នេះពិភពលោកមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះដែលបានកើតឡើងយើងស្ដាប់ការសរុបព្រឹត្តិការណ៍ទាំងអស់នោះឡើងវិញដោយស្រីសុភ័ក្រដូចតទៅ ការបោះឆ្នោតប្រធានាធិបតីបារាំងជុំទី1បានចាប់ផ្ដើមជាបណ្ដាបណ្ដាតាំងពីរសៀលថ្ងៃសៅរ៍ទី22មេសាមកសម្រាប់ពលរដ្ឋបារាំងនៅបរទេសនិងតំបន់អានីសមុទ្រសម្រាប់អ្នករស់នៅក្នុងប្រទេសបារាំងវិញការបោះឆ្នោតដែលថិតក្រោមការការពារសន្តិសុខយ៉ាងតឹងរ៉ឹងបំផុតនឹងចាប់ផ្ដើមនៅថ្ងៃអាទិត្យទី22មេសាវេលាម៉ោង8ព្រឹកការបោះឆ្នោតប្រធានាធិបតីបារាំងជុំទី1បានចេញលទ្ធផលការពីថ្ងៃអាទិត្យទី23មេសាគឺនៅចុង
Emmanuel Macron ban tổ tu sùng lấy non mục kê mà phê bay bia tạm pi phía rồi. Trong này lục xây Marine Le Pen chọp lòng đặt hạ tỷ pi mà phê muối bia tạm buôn phía rồi. Bài kể chân tạm pi, nâng pro cốt pro chênh khi bạch bạch bọt nơi chung tỷ pi, đại pro bạch tự nơi thả tất tỷ tạm pi ưu dụp hìa. Dương sẽ đạp sẽ kết đây đầy ca rồi bỏ xây đi ná, đại chỉ ca chạp sai làng huynh. Nơi thả tất tỷ tạm pi khá ưu dụp hìa khá mốc, bố rạp bà rắn nâng trời chữ rớt. រូវីអ្នកនយោបាយជាន់ថ្មីគឺលោកអេម៉ានុអែលម៉ាក្រុងនិងលោកស្រីម៉ារីនលេប៉េនមកពីគណៈបកស្ដាំនិយមជ្រុលហើយនេះគឺជាលើកទី1នៅក្នុងប្រវត្តិនៃរបបសាធារណរដ្ឋទីប្រាំរបស់បារាំងដែលបេក្ខជនមកពីគណៈបកធំៗទាំងពីរគឺគណៈបកសាធារណរដ្ឋមកពីខាងស្ដាំនិងគណៈបកសង្គមនិយមមកពីខាងឆ្វេងសុទ្ធតែត្រូវអវត្តមាននៅក្នុងការបោះឆ្នោតប្រធានាធិបតីជុំទី2 លោកហ្វ្រង់សូហ្វីយ៉ុងបេក្ខជនមកពីគណៈបកស្ដាំនិយមហើយដែលពេញក្នុងអំឡុងយុទ្ធនាការខុសសារបោះឆ្នោតត្រូវជាប់វក់វីនឹងរឿងអាស្រូវតាក់ទងទៅនឹងលុយកាក់
bán tu tu sâm lấy được không luôn vùng đập rầm buôn phía rồi cứ phá hại nô lục rong lịch mê lòng sống bây giờ chúng một pi cân áp chưa nên dùng chừng chấm nai ai lục bên hoa mông bây giờ chúng một pi cân áp sâm cung nên dùng thấp nơi làm đập tiệp rầm đau tu tu bán sâm lấy tại phần ăn chia rầm mũi phía rồi tại phần nào chấp bị khai chăng đi tới yết mi cả cú snap mới snap sâm lập chung tiệp năng tới chấp đám nói bây giờ chúng niệm mũi tăng lục Emmanuel Macron nô lục sợi Marine Le Pen នឹងត្រូវព្យាយាមធ្វើយ៉ាងណាតេទីសម្លេងឆ្នោតពីបេក្ខជនប្រាំបួនអ្នកផ្សេងទៀតដែលមិនជាប់នៅជុំទីមួយនៅក្នុងស្ថានភាពបច្ចុប្បន្ននេះគេសង្កេតឃើញថាលោកអេម៉ានុអែលម៉ាក្រុងកំពុងតែមានភាពខ្លាំងដែលគេឃើញថាភ្លាមៗក្រោយពីគេដឹងលទ្ធផលជុំទីមួយនៅយុបថ្ងៃអាទិត្យលោកអេម៉ានុអែលម៉ាក្រុងបានទទួលការគ្រប់គ្រងពីសំណាក់អ្នកនយោបាយសំខាន់ៗមួយចំនួនទាំងមកពីគណៈបកស្ដាននិយមនិងឆ្វេងនិយម សម្រាប់ការបោះឆ្នោតជុំទីមួយនេះវិញចំណុចសំខាន់មួយដែលគេក៏សម្គាល់គឺអត្រាអ្នកចេញទៅបោះឆ្នោតដែលមានកម្រិតខ្ពស់បើទោះបីជាមានការគម្រាមកំហែងភេរវកម្មជាពិសេសការវាប្រហារភេរវកម្មនៅកណ្ដាលក្រុងប៉ារីតែបីខែប៉ុណ្ណោះមុនថ្ងៃបោះឆ្នោតអត្រាអ្នកចេញទៅបោះឆ្នោតរហូតដល់ទៅជិត 80% គឺស្ថិតនៅក្នុងចំណោមអត្រាខ្ពស់បំផុតនៅក្នុងរយៈពេល អេរីស៊ីឪពុកជនជាតិថៃដែលបានសម្លាប់កូនស្រីរបស់ខ្លួននឹងបានផ្សាយផ្ទាល់ក្នុងបណ្ដាញសង្គម Facebook កាលពីថ្ងៃច័ន្ទទី21មេសាបានបង្កឲ្យមានរលកនៃការរិះគន់និងការចោទសួរពីគ្រោះថ្នាក់នៃការចាក់ផ្សាយផ្ទាល់វីដេអូនៅលើបណ្ដាញសង្គមហេតុការណ៍សម្លាប់កូនស្រីផ្សាយផ្ទាល់នៅក្នុង Facebook នាប្រទេសថៃការមានតែពីរសប្តាហ៍ក្រោយដែលឪពុកជនជាតិថៃចម្លងធ្វើតាមអគតិជនអាមេរិកាំងបានប្រើប្រាស់វីដេអូផ្សាយផ្ទាល់ក្នុងបណ្ដាញសង្គម Facebook ដើម្បីបង្ហាញពីអំពើហិង្សាឃោរឃៅរបស់ខ្លួនក្រុមហ៊ុន Facebook ទទួលស្គាល់ថាសមត្ថភាពត្រួតពិនិត្យខ្លឹមសាររូបភាពវីដេអូរបស់គេនៅមានកម្រិតព្រោះថា Facebook មានអ្នកប្រើប្រាស់ជិត 2000 លាននាក់នៅលើពិភពលោករហូតមកទល់ពេលនេះតតែទទួលបានសញ្ញាពីអ្នកប្រើប្រាស់ Facebook ឬពីអាជ្ញាធរទៅ Facebook ដឹងនិងដករូបភាពវីដេអូដែលតាក់ទងនឹងបទឧក្រិដ្ឋនិងការសម្លាប់ខ្លួនលោក Mark Zuckerberg ប្រធាននិងជាស្ថាបនិករបស់ Facebook បាននិយាយថានៅមានកិច្ចការជាច្រើនទៀតដែល Facebook ត្រូវធ្វើដើម្បីធានាកុំឲ្យមានឬការចែកចាយបន្តរូបភាពហិង្សានៅលើបណ្ដាញសង្គម Facebook លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានបញ្ជាក់ជាថ្មីនៅថ្ងៃច័ន្ទទី21មេសាថាក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិត្រូវតែរៀបចំដាក់ទណ្ឌកម្មថ្មីទៅលើប្រទេសកូរ៉េខាងជើងខណៈដែលមានការព្រួយបារម្ភថារដ្ឋអំណាចផ្ដាច់ការមួយនេះអាចនឹងបាញ់សាកល្បងគ្រប់មីស៊ីទី6របស់ខ្លួនលោកដូណាល់ត្រាំបាននិយាយនៅក្នុងកិច្ចប្រជុំជាមួយឯកអគ្គទូតនៃក្រុមប្រឹក្សាសន្តិសុខចំនួន15នាក់នៅសេតាវីមានថាស្ថានភ
khăn trường. Nơi Philippines, mê thư viên mùi rút bàn đặc biệt và đăng tới tù là ca bùa một toàn ổn trả chiếc ca bị thay chán tìm mà phải buồn mê xa. Bà chàng tôn nâng bà thiên như thập đây Philippines lục đuôi đá tế nâng mừng trái chọn khắp bùa đọc mùi rút xanh tiệt bị bắt bà bật ẩm bơ ổn khắp cám bà chàng mùi rút chiếc nơi nông cổ khăn bà dụt bà chàng tôn nâng cử nghiền. Nơi bà nà đát chung bà mê ní đại chỉ ca chạp sai lòng vinh. ในขนุกเกี่ยวบันดังแต่การตุลาการพร้อมตอนอันตรายเด็กที่ไอกระซากรมราชสัตว์ปีตุ่มปัวโลกเมทีวีฟิลิปปินส์จูจัสซาบิโอบันอาอังทาโลกโรดิโกดูเตเตปาประพฤติอันเปอุกตะกรรมประชังลูเซียที่เชิญเลิกเชิญเกลี้ยนั่งเชื่อบรรทบรรทบเนี้ยกรมบัญชีระบบโลกนั่งบ้านสำหรับจนจบสองสายที่บัตรรถปนกรุงเงียนนั่งอุกตะจนเพลงเสียงเตี้ย จำนายโลกเอ็ดกาแมนโตบาโตและเกียร์คนได้ระบบเมทีวียุทธ์ซาบิโอบันทึกไล่สารเพียบในจมูกมกปัสเปียฟิลิปปินส์ทะลุทัดในขนมกรมปิจิเคียดกรมบัญชีระบบโลกดูจัตเต้จำนายไอตุลาการประมตอนออนตราเทียดวิ่งเข้าบ้านบัญชีอาอังอมปีกระดับเพียบบันดังทางเลนิได้กู้จิกาบันดังปลอดเทียนเลือกดำบงนั่งจิตซาเทียนะประชังตนนึงโลกดูจัตเต้ในไอตุลาการประมตอนออนตราเทียด เปียบันดังนี้ทบันไปในเลอสักไคเพียบระบอบโลกมาตัวบาโตคนได้รอเมเทวียุทธ์ซาบิโอก็พร้อมจะมันตัวระบอบสะสมเนี่ยเตี้ยได้ที่อดีตโพลีฟิลิปปินส์โจนิวอตหนึ่งสักในแคลงการดีนี้ระบอบองค์การกาเปียสมนุ
ក៏ព្រមទាំងប្រព័ន្ធផ្សព្វផ្សាយសារព័ត៌មានដែលក្នុងនោះក៏មានសារព័ត៌មានអង់គ្លេសរួយទៅផងដែរតាក់ទងនឹងអំពើនោះស្គៀតនៅហ្វីលីពីននេះគូរំលឹកថាចាប់តាំងពីលោកឌូទេតេបានឡើងកាន់តំណែងប្រធានាធិបតីហ្វីលីពីនតាំងពីរដូវត្រូវឆ្នាំមុនមកជនចំនួន76%នាក់ត្រូវបានគេសម្លាប់ តែทางโปลิฟิลิปปินส์វិញអះអង្គថាជនចំនួន1%ដែលត្រូវបានប៉ូលីសម្លាប់នោះគឺក៏ដើម្បីទប់ទល់នឹងការពៀររូបគេតែប៉ុណ្ណោះនៅឱកាសបបាត់ការស្របច្បាប់របស់ប៉ូលីសហើយបើយោងតាមអង្គការការពារសិទ្ធិមនុស្សវិញជនរងគ្រោះភាគច្រើននៃចំនួន2%នៅសល់ត្រូវបានសម្លាប់ដោយក្រុមអ្នកសហការជាមួយពួកប៉ូលីសតែโปลิฟิลิปปินส์បានបដិសេធ លោកនាយកកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្តាហ៍អេរីហ្វីដោយឡែកបញ្ហាឧបទ្វីបកូរ៉េវិញប្រធានាធិបតីចិនស៊ីជីងពីងបានជំរុញឲ្យអាមេរិកអត់ធ្មត់ចំពោះកូរ៉េខាងជើងលើសកម្មភាពចម្លងខាមរបស់ប្រទេសឯកោមួយនេះនេះគឺជាខ្លឹមសារសន្ទនាគ្នារវាងប្រធានាធិបតីចិននិងអាមេរិកតាមទូរស័ព្ទការសន្ទនានេះធ្វើឡើងខណៈដែលព្យុងយ៉ាងទើបតែបាញ់មីស៊ីលមួយគ្រាប់ទៀតក្នុងខូបលើកទី83 លោកហ៊ីបាននិយាយប្រាប់លោកត្រាំថាចិនរំពឹងអ្នកពាក់ព័ន្ធនឹងទប់ចិត្តចំពោះកូរ៉េខាងជើងដើម្បីជៀសវាងសកម្មភាពបង្កើនភាពតានតឹងកាន់តែខ្លាំងនៅក្នុងឧបទ្វីបកូរ៉េវិបត្តិនៅឧបទ្វីបកូរ៉េកំពុងតែស្ថិតក្នុងសភាពតានតឹងខ្លាំងកូរ៉េខាងជើងបានបើកធ្វើសមយុទ្ធកម្មភ្លើងពិតបាញ់គ្រាប់ទ្រង់ទ្រាយធំការពីថ្ងៃអង្គារទី23មេសាអាមេរិកវិញក្រៅពីបញ្ជូននាវាផ្ទុកយន្តហោះទៅកាន់ដែនសមុទ្រក្បែរ
ដែលគេកំពុងជឿជាក់ថាកូរ៉េខាងជើងកំពុងរៀបចំសាកល្បងបាញ់មីស៊ីលលើកទី6របស់ខ្លួនថែមទៀតនៅក្នុងបរិបទនៃភាពតានតឹងនេះលោកដូណាល់ត្រាំបានអញ្ជើញសមាជិកព្រឹទ្ធសភាទាំង106អោយមកកាន់សេតវិមានខ្លឹមសារនៃកិច្ចប្រជុំត្រូវបានសេតវិមានកំណត់ជាការសម្ងាត់ដោយក្រុមតែបញ្ជាក់ថាលោកដូណាល់ត្រាំរួមជាមួយនឹងមន្ត្រីសន្តិសុខជារបស់លោកចង់រៀបការប្រាប់សមាជិកព្រឹទ្ធសភាអំពីព័ត៌មានថ្មីៗចុងក្រោយតកតងទៅន
នៅថ្ងៃពុធទី28មេសាអ្នកកាសែតគ្មានព្រំដែនបានចេញរបាយការណ៍សិក្សាថ្មីមួយដែលបញ្ជាក់ថាសិទ្ធិសេរីភាពសារព័ត៌មាននៅពេលនេះកំពុងទទួលរងការគំរាមកំហែងជាងពីណាណាទាំងអស់មូលហេតុចម្បងមានដូចជាការវាយប្រហារប្រឆាំងប្រព័ន្ធផ្សព្វផ្សាយការផ្សព្វផ្សាយព័ត៌មានមិនពិតការគាបសង្កត់និងជ័យជំនះឡើងកាន់អំណាចនៃបុរសខ្លាំងដូណាល់ត្រាំលើអាមេរិកនិងលោកអេដូហ្គែននៅទួរគី នៅថ្ងៃប្រហ័សទី25មេសាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននឹងទទួលជួបលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនស៊ូអាបេដំណឹងនេះប្រកាសការពីថ្ងៃអង្គារទី25មេសាដោយមានវិមានក្រុមឡាងខណៈដែលរុស្ស៊ីនិងជប៉ុនខិតខំរកច្រកចេញពីវិវាទដែនដីជុំវិញអំបូកោះកូរ៉េយើងស្ដាប់កៅឆាយ៉ាដែលជាការចាក់ផ្សាយឡើងវិញ រសួងការពារជាតិរុស្ស៊ីបានពន្យល់បំភ្លឺថាមូលហេតុបណ្តាលឲ្យលេចនោះមកពីស្នូកនាវីរុស្ស៊ីធ្លុះរុនយ៉ាងធំនៅចំកន្លែងហៅថាក្រុមបន្ទាត់ផ្ទៃទឹកពេលវាបុកដោយកប៉ាល់ដើរក្រុមទង់ជាតិប្រទេសតូហ្គោមកហើយបានជាទឹកហូរចូលក្នុងស្នូកនាវីនោះយ៉ាងលឿនចំណែកក្រុមអ្នកបើកបរវាមានគ្នាចិត្តប្រាំបីនាក់ក្រោយពីសង្គ្រោះដោយភាគីទូគីគឺគេមានសុខភាពស្រួលបួលធម្មតា ជាការកត់សម្គាល់កប៉ាល់ដើរក្រុមទង់ជាតិប្រទេសតូហ្គោដែលផ្ទុកទៅដោយបាសូសាត់បានរួមការខូចខាតតែបន្តិចបន្តួចប៉ុណ្ណោះហើយក៏អាចបន្តដំណើរទៅទៀតនាវារុស្ស៊ីដែលលេចនោះមានឈ្មោះថាលីម៉ាន់បានចូលខ្លួនទៅក្នុងសមាសភាពកងនាវារុស្ស៊ីដែលប្រចាំនៅសមុទ្រខ្មៅតាំងពីឆ្នាំ1974មកហើយក្រោយពីវាបានទទួលការកែឲ្យទំនើបក្នុងឆ្នាំ1969 ក៏ចាប់ផ្ដើមបំពេញមុខងារជានាវាឆ្លងកាធុនមធ្យមវាអាចបើកទៅចម្ងាយដល់9,700ម៉ាយក្នុងមួយខែមួយខែមាននាវាយោធារុស្ស៊ីរាប់សិបគ្រឿងបើកឆ្លងកាត់ដៃសមុទ្របូស្វ័រទៅកាន់ឆ្នេរប្រទេសស៊ីរីក៏ដូចជាបើកត្រឡប់មកវិញញ៉ាំងឲ្យមានការចាប់អារម្មណ៍ពីខាងបណ្ដាជនក្រុងអ៊ីស្តង់ប៊ុលទូគីចលនាត្រល់នៃក្បួននាវារុស្ស៊ីនេះត្រូវគេប្រសិទ្ធនាមក្រៅផ្លូវការថាស៊ីរីអិចប្រេស
ដឹកស្បៀងជាបន្តទៅគ្រប់គ្រងឧបត្ថម្ភដល់កងកម្លាំងរបស់វង្សគូដែលវត្តមាននៅស៊ីរីដើម្បីគាំទ្ររបបលោកប្រធាននៃសភាបាសារអាល់អាសាតអនុសញ្ញាចុះនៅក្រុងម៉ុងត្រើប្រទេសស្វីសឆ្នាំ1961ប្រមើលនៅនីវីចោដោយសេរីកាត់តាមដៃសមុទ្របូស្វ័រសម្រាប់ក្រុមនីវីក្រុមប្រទេសទាំងអស់លើកលែងតែប្រទេសណាដែលស្ថិតនៅក្នុងភាពសង្គ្រាមជាមួយទួរគីចំណែករុស្ស៊ីនិងទួរគី បានស្ដារទុនអត់នងនឹងគ្នាជាប្រកដីវិញជាច្រើនខែមកហើយក្រោយពីឆ្លងកាត់វិបត្តិអស់មួយរយៈពេលបណ្ដាលមកពីទូគីបានបាញ់ធ្លាក់យន្តហោះយោធារុស្ស៊ីមួយគ្រឿងប៉ុន្តែក្រោយមកទូគីបានសុំការអភ័យទោសចំពោះឧបតិហេតុនេះលោកនៅនឹងកំពុងស្ដាប់ការស្របពិតការអន្តរជាតិប្រចាំសប្ដាហ៍ រដ្ឋាភិបាលទីក្រុងសេអ៊ូលនៅថ្ងៃសុក្រទី21មេសាបានច្រានចោលសំណើរបស់ប្រធានាធិបតីអាមេរិកដែលចង់ឲ្យសេអ៊ូលចេញថ្លៃ1000លានដុល្លារសម្រាប់ប្រព័ន្ធការពារមីស៊ីលប្រព័ន្ធការពារមីស៊ីលថេតដែលកំពុងតែដំឡើងនៅកូរ៉េខាងត្បូងដើម្បីការពារការគម្រាមកំហែងពីកូរ៉េខាងជើងកូរ៉េខាងត្បូងបានលើកឡើងពីកិច្ចព្រមព្រៀងជាមួយអាមេរិកកន្លងមកថាខ្លួននឹងផ្ដល់ទីតាំងដើម្បីដំឡើងប្រព័ន្ធការពារមីស៊ីលថេតខណៈអា
ដោយឡែកប្រធានសម្ដេចចិនស៊ីជីនពីងនិងសមាជិកអាមេរិកគឺលោកដូណាល់ត្រាំបានរក្សាការតាក់ទងគ្នាជាញឹកញាប់នេះគឺជាអ្វីដែលរដ្ឋបាលទីក្រុងប៉េកាំងអះអាងការពីថ្ងៃសុក្រទី22មេសាបើតាមប្រភពរដ្ឋមេដឹកនាំនៃប្រទេសមហាអំណាចទាំងពីរជារឿយៗតែផ្លាស់ប្ដូរយោបល់គ្នាអំពីទំនាក់ទំនងទ្វេភាគីនិងបញ្ហាដែលជាការយកចិត្តទុកដាក់រួមគូជំរាបថាលោកស៊ីនិងលោកត្រាំបានជួបគ្នាកាលពីដើមខែមេសានៅក្នុងរដ្ឋហ្វ្ល
ងរវាងមេដឹកនាំប្រទេសទាំងពីរឲ្យកាន់តែជិតស្និទ្ធគ្នាមួយកម្រិតថែមទៀតជំនួបកំពូលនៃរដ្ឋមន្ត្រីការបរទេសប្រទេសសមាជិកអាស៊ានទាំង10កំពុងប្រព្រឹត្តទៅនៅទីក្រុងម៉ានីលប្រទេសហ្វីលីពីនចាប់ពីថ្ងៃសុក្រទី28មេសាដល់ថ្ងៃសៅរ៍ទី29មេសាមានសំណុំរឿងជាច្រើនដែលប្រទេសសមាជិកអាស៊ានត្រូវពិគ្រោះគ្នាដើម្បីសម្រេចយកជាគោលជំហរតែមួយនៅក្នុងនោះសំណុំរឿងនុយក្លេអ៊ែរកូរ៉េខាងជើងព្រមទាំងភាពតានតឹងប្រឈមមុខដាក់គ្នាផ្នែកអាវុធរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងគឺជាសំណុំរឿងក្តៅគគុកដែលទាមទារឲ្យសហគមន៍អាស៊ានត្រូវតែធ្វើការអំពាវនាវរួមគ្នាសំណុំរឿងសមុទ្រចិនខាងត្បូងក៏ត្រូវបានគេរំពឹងថានឹងលើកយកមកនិយាយផងដែរកម្មវិធីនេះសហការឧបត្ថម្ភដោយ Game Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាសម្រួលដល់ការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Game Probiotic ជាផលិតផល PPM និង Conferel ហើយចែកចាយដល់ក្រុមហ៊ុន DKSHសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិទ្យាសាស្ត្រសិក្សានៅ CUS Sinvenue ជាក្រុមហ៊ុនតែមួយគត់ដែលនាំផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមដូគិរីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីគំនិតរីកចម្រើនសាលារៀនអន្តរជាតិអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សូមលើកទឹកចិត្តរាល់ការយកយល់អធិស្ឋានគ្នាទាំងឡាយនៅក្នុងសង្គមព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃមួយរយៈចុងក្រោយនេះអ្នកសិក្សាពីការអភិវឌ្ឍសង្គមបានសម្ដែងការសាទរព្រោះយុវជនបានចូលរួមនៅក្នុងសកម្មភាពនយោបាយច្រើនជាងពេលមុនប៉ុន្តែក៏បានសម្ដែងក្តីព្រួយបារម្ភចំពោះអាកប្បកិរិយាជ្រុលនិយមរបស់យុវជនដែលគាំទ្រគណបក្សនយោបាយតំណាងបណ្ដាញយុវជនកម្ពុជាលើកឡើងថាយុវជនខ្លះគាំទ្រគណបក្សនយោបាយដោយមិនបានសិក្សាពីគោលនយោបាយរបស់គណបក្សនយោបាយនោះទៀតផងចំណាយអកប្បកិរិយាជ្រុលនិយមរបស់ពួកគេអាចធ្វើឲ្យប៉ះពាល់ដល់ការជ្រើសរើសមេដឹកនាំរបស់ពួកគេអង្គការជំនាញលើការងារបោះឆ្នោតវិញលើកឡើងថាយុវជនដែលគាំទ្រគណបក្សនយោបាយត្រូវការចំណេះដឹងបន្ថែមទៀតយើងស្ដាប់សេចក្តីរាយការណ៍របស់សឿងភិរៈដូចតទៅចាប់តាំងពីការបោះឆ្នោតឆ្នាំ2023មកការសិក្សាស្រាវជ្រាវរបស់អង្គការសង្គមស៊ីវិលមួយចំនួនបានបង្ហាញថាយុវជនបានចូលរួមសកម្មភាពនយោបាយរាប់ចាប់តាំងពីការបោះឆ្នោតសកម្មភាពតាមបណ្ដាញសង្គមនិងសកម្មភាពមួយចំនួនទៀតបានច្រើនការសិក្សាស្រាវជ្រាវរបស់អង្គការអភិវឌ្ឍធនធានយុវជន YODP កាលពីឆ្នាំ2016បានបង្ហាញថាយុវជន 95% នឹងចូលរួមការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017និងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ2018
បាទទោះបីជាមានយុវជនច្រើនបានបង្ហាញសកម្មភាពទាក់ទងនឹងនយោបាយក្តីប៉ុន្តែប្រធានបណ្ដាញយុវជនកម្ពុជាលោកតឹមម៉ាឡៃបានលើកឡើងថាយុវជនមួយចំនួនដែលជាអ្នកគាំទ្រគណៈបកនយោបាយគឺជាមនុស្សជ្រុលនិយមលោកបានថានថាយុវជនខ្លះទៀតចូលរួមក្នុងសកម្មភាពរបស់គណៈបកនយោបាយដោយមិនបានសិក្សាពីគោលនយោបាយរបស់គណៈបកនយោបាយនោះទៀតផង លោកបណ្ឌិតមីនីអ្នកសិក្សាស្រាវជ្រាវពីការអភិវឌ្ឍសង្គមបានលើកឡើងថាវាជាការល្អដែលយុវជនកម្ពុជាបំពេញកាតព្វកិច្ចចូលរួមធ្វើនយោបាយប៉ុន្តែពួកគាត់មួយចំនួនបានចូលរួមក្នុងសកម្មភាពគាំទ្រគណៈបកនយោបាយដោយផ្កាប់មុខតែម្ដង ខ្ញុំឃើញថាបាននិយាយអំពីសិទ្ធិក្នុងការចូលរួមក្នុងគណៈបកនយោបាយខ្ញុំគិតថាវាជាកាតព្វកិច្ចល្អមួយហើយវាជំនាញរបស់យុវជនដែលយុវជនចេះចូលរួមធ្វើនយោបាយណាប៉ុន្តែអ្វីដែលជាការព្រួយបារម្ភរបស់ខ្ញុំដែលខ្ញុំសង្កេតឃើញមកដល់ពេលនេះយុវជនយើងមួយចំនួននោះចូលគណៈបកនយោបាយប៉ុន្តែគឺយើងហៅខ្មែរយើងហៅគាត់ចូលដោយកាប់មុខហ្មងណាកាប់មុខនេះបានន័យថាចូលទៅទោះបីជា ตระหนักปะหนึ่งคือไอ้เข้าตระหนักปะไอ้คือชิโก้ก็กดนั่งแต่กันเชิงยังหาแต่กันเชิงปัจจุบันปัจจุบันมองนะลูกสองคนที่มีนิยุประดับอังการในเฟซตามกลางแก่แต่ว่าเข้มสมัยยิ่งเพียบหล่อวิจิตรสารให้ยุคชนยังก่อนได้ก่อนท้ายยิ่งจังไอ้ฝรั่งยุคชนยิ่งไอ้เมียนเพียบการตะวันเชียนเลื่อนลงไปที่ประธานเลื่อนลงเทียน ចំពោះលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងថាយុវជនដែលគាំទ្រគណៈបកប្រជាជនកម្ពុជាមានអាការៈបកិរិយាដូចថ្នាក់ដឹកនាំគណៈបករបស់ខ្លួន ដោយសារតែយើងអនុវត្តនៅរបបប្រជាធិបតេយ្យសេរីពហុបកអញ្ចឹងយុវជនក៏មានខ្សែដែរណាយុវជនរបស់គណៈបកប្រជាជនកម្ពុជាមានសិទ្ធិអារម្មណ៍ដោយឡែកសម្រាប់គណៈបកប្រជាជនកម្ពុជាតាមកម្មវិធីនយោបាយ របស់គណៈបកប្រជាជនកម្ពុជាយុវជនរបស់បកប្រឆាំងវាមានអារម្មណ៍ទៅតាមគណៈបកប្រឆាងនឹងទោះបីថារំលោភឬសច្ចៈធម៌យ៉ាងមិនក៏ដោយក៏ត្រូវតែបង្ខំចិត្តដើម្បីគ្រប់គ្រងគោលនយោបាយឬកម្មវិធីនយោបាយរបស់គណៈបកប្រឆាំងដែរចំពោះបកដទៃទៀតក៏យ៉ាងដូច្នោះដែរអញ្ចឹងការកសាងជួយយុវជននៅក្នុងកម្ពុជានេះគឺផ្អែកនឹង ยงตื่นลือกูอยู่บ่ายกรรมที่อยู่บ่ายเราบอกคณะปะมีมวยมวยแต่อยู่ชนคอนโทรลลูกมามันอีวันตำนางเรียกหนึ่งที่มันไปจนคู่คณะปะประช่างมันถลายทางซึ่งยกเคยทายุบชนคือชีวีแต่กว่าปมปงแต่ศึกษาเรียนสูตรมาจิตใจกว่าเรียนสูตรแต่แบบพิจารณ์เชิงคอนโทรลคณะปะมีมวยนั้นกว่ามีในบัพปมใบชนามลาฉันก็มีการเรียนสูตรยุลตังกับผู้หายนี่ตลอดการวิพีหนึ่งจุดกูพิจารณากวดเชียนนาบานรูปเชิงโซยสายกวดก่อนนักจะตัดจัดกวดยุคชุนกวดทุกท่ากวดทุกตัวตามสมทุกตัดจัดกวด ก็คือไอ้คือก็จะช่องบานรัฐพอพรีมพรีมเป็นยังไงลูกบันดาลมีนี้เนี่ยศึกษาสราวเชื่อปีกาอภิวัตสังคมบานลึกหลังท้าในปีได้ยุบชุนมีอากาศเกเรยาชุนยมได้ความตรอกณะปานโยบายนุคือจีเรื่องกลุ่มธนาคมวยระบบยุบชุนหายุบชุนมันตรับกับมุกเป็นอยู่ดีอันนี้มีเรื่องมวยสำคัญค่ะเวียเรื่องกลุ่มธนาคมวยยุบชุนเป็นการพิจารณายุบชุนสัตว์นานาการเอากลุ่มคู่บางจัง ชั้นยุบชุนในขนมกณะปานน้ำมวยยุบชุนนั่งกู้แต่กลุ่มเอา
ប្រកាសនៅអត្តចរិតមួយក្នុងរដ្ឋកម្មមុខទេប៉ុន្តែត្រូវមានការពិចារណាទៅយុវជនជាអ្នកដែលមានសមត្ថភាពហើយយុវជនគឺជាអ្នកដែលមានទូរទស្សន៍ពង្រឹងសមត្ថភាពគណៈបកដែលខ្លួនឯងស្រឡាញ់ហើយតើធ្វើត្រូវប្រធានបណ្ដាយុវជនកម្ពុជាលោកតឹមម៉ាឡៃបានបន្តឲ្យដឹងថាការចូលរួមនៅក្នុងសកម្មភាពរបស់គណៈបកនយោបាយណាមួយមិនត្រឹមត្រូវនោះវានឹងជាឥទ្ធិពលដល់ការជ្រើសរើសអ្នកដឹកនាំ នៅក្នុងសង្គមមួយពេលដែលការយល់ដឹងនយោបាយការចូលរួមសកម្មពីនយោបាយមិនបានត្រឹមត្រូវវានឹងអាចជះឥទ្ធិពលដល់លទ្ធផលនៃការជ្រើសរើសអ្នកនឹងនាំប្រទេសមួយអ្នកនាំប្រទេសនឹងអាចសម្រេចចិត្តនឹងការអនុវត្តខ្លួនឯងថាឬក៏ទឹកបងប្រទេសមួយដែលមានលក្ខណៈតាមនៃការជ្រើសរើសរបស់យើងលោកបណ្ឌិតមីនី អ្វីដែលគេឃើញមកដល់ពេលនេះគណៈបកនីមួយៗហាក់ដូចជាព្យាយាមតែទាញយុវជននោះឲ្យស្កាត់មុខទៅជាមួយនឹងខ្លួនទោះបីជាគណៈបកឈួនខុសយ៉ាងម៉េចក៏យុវជននឹងមិនបានចូលរួមនៅក្នុងការកែប្រែទេគឺមានតែត្រូវហើយតើតាមគេបាទបាទលោកបណ្ឌិតមីនីបន្តថាមូលហេតុដែលយុវជនមួយចំនួនបានចូលរួមក្នុងគណៈបកនយោបាយហើយមានអាកប្បកិរិយាជ្រុលនិយមគឺដោយសារតែពួកគាត់ត្រូវបានគណៈបកទាំងនោះសណ្ដំ ยังพอพี่ฟังเลี้ยงจะทำแบรนด์พอสแบรนด์พอสนั่นคือยุ่งชวนในโชว์รูมแต่คนสนับสนุนมือดีนี่ปานเคยคือสังตอมไม่ใช่สังตอมเอาโซ่ทอโซ่แต่จะฟรีแต่คณะปะกินนั่งจะจังเอาดีจังเอาคาเต้ให้นั่งเรียนคณะปะทั้งเราต่อผงหัวยุ่งชวนเอาโชว์รูมตรงการสีทัศน์ไอ้เรื่องเครื่องใช้ต่างไปไอ้ปานโชว์รูมคณะปะบอกลุ้น បានផ្លាស់ប្តូរអេរយាបត្ររបស់យុវជនដោយដែលបានរៀបរាប់មកខាងនេះអ្នកសិក្សាស្រាវជ្រាវពីការអភិវឌ្ឍសង្គមរួមទាំងអង្គការសង្គមស៊ីវិលដែលធ្វើការងារលើការបោះឆ្នោតបានបញ្ជាក់ថាយុវជនទាំងនោះត្រូវការបណ្តុះបណ្តាលបន្ថែមទៀតលោកសំគុណធីនីបញ្ជាក់ថា ກະຫນັດຢູ່ດັງຈຶ່ງເຄິ່ງໃນມີກຳນັດຍັງໃຫ້ໄດ້ຄຽມບານຖືການຈຸມួយກົບຄົມຍຸດຊົນຫນ້າຈຸນແລະກໍໄດ້ມີກຳນັດຊານຫຼືໃຫ້ກໍໄດ້ການພໍມີຫຼືກໍໄດ້ການບັນດົບບັນດາຖ້າມຕິດໄວ້ໃຫ້ກໍມີການຈູ່ຮ່ວມກັນໃນຮູບເບີການສັງຄົມໃຫ້ມີອັນນີ້ຫຍັງຈະໄດ້ດັງຄົບຄວນໄປຊ່ວຍດອກຄະນະປະນະໂຍບາຍໄດ້ກໍຄວບຄຸມເຕີລະບາດລູກຕະມາຫຼາຍປະທິນບັນດາຍຸວະຊ
sân chỉ là bốn tí tí thử miên con sân thua hơi thử miên ca tầm nót ca tạ tay cô nè dụ bài ôi cục từ lơ vì say cục từ lơ ca bị quạt ấy nâng ôi ôi bàn cục chung chối đó tí bấy cứ qua trong mơ từ lơ ca xương rơ nè là quạt tư của nghệ tất nguồm tất to nâng ôi miên cục nộp chiếp ôi miên ít mọt thoáng ca ăn uống để giỏi luôn mà hay thở ăn uống để chụp bắp để miền nông nông ở bên tây mình luôn tầm lái bên tàu thang những cái chuyến thời chỉ nè để công khai được về nhiều bãi thời để sắc xa liên số phải vô lực đi tham kiếm nhiều bãi đi cả và nhiều bãi chẳng ở nông nông ở bên tây mình nữa đi tiêu dùng chuyến lúc này tới tai vô đấng ở bên tầm nào cả rồi có cô ca cả đã bạn á để chỉ cô ca cả đã bạn để ai ដល់នៅផលប្រយោជន៍ដល់យុវជនខ្មែរដល់ពជាប្រវត្តិគាត់ដល់ការវិវត្តដែលមានមានរដ្ឋាភិបាលដែលមានការកិត្តគូស៊ីជម្រៅនៅក្នុងប្រទេសមួយហ្នឹងទីបីគឺខ្ញុំលើកទឹកចិត្តឲ្យជីវិតខ្មែរឬក៏យុវជនខ្មែរហ្នឹងចាប់ដើមជំនះដែលចូលរួមតាមដាននៅដំណើរការសន្តិភាពជុំឯងនៅក្នុងប្រទេសរបស់ខ្លួនចំណែករូបបណ្ឌិតនេះបានបន្ថែមថា ว่าเรื่องสำคัญก็คือช่วยอายุวัยรุ่นนั้นจะเป็นแรงสำคัญสู้ในโครงนโยบายตามในมุมใดกระนั้นบ้างมุมใดจะตัดบ้างมุมใดจะลดพวกกระนั้นบ้างเอาไปสู้ตามที่จะเป็นไปเราถึงไม่เพียงเรื่องสมาชิกยืนยันเอาเช็คในการที่อาจารย์ชี้จุดเลยแต่ในโครงนโยบายมุมมุ้ยให้ยืนยันช่วยให้ยังไงก็เพื่อจะเช็คถึงไม่เพียงเรื่องโฟนอัพแต่ช่วยในจบการสอบสายนั้นคือเอาไปยืนเอาไปเพื่อในฝ่ายรัฐ ในขนมตะวันมวยไทยในมวยมวยต้องกับไอ้คนไปเช็คโซ่ต่อเนี้ยให้นั่งยังให้แต่ไปเช็คจะโกงดักเนี้ยโดยที่แต่ช่วยในมวยยืนช่วยแต่มันไม่จะตกคนไอ้ไม่จะตักคนไอ้ความที่เชื่อเรื่องแต่ปัญหาในมวยเป็นประการต่างๆไปบ้าง
ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFP ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8 បត់យូហ្គា ថ្ងៃទី 28 មេសាឆ្នាំ 2016 ដល់ 28 មេសាឆ្នាំ 2017 គឺជារយៈពេល 1 ឆ្នាំគត់ដែលអ្នកការពារសិទ្ធិមនុស្សអង្គការ 64 រូបនិងមន្ត្រីកោជបោ 1 រូបត្រូវបានជាប់ពន្ធនាគារក្រោមបទសុខបានសាក់សីនិងសំគំនិតនៅក្នុងសំណុំរឿងនាងខំចន្ទរាទីហើយស្រីមុំនិងលោកកម្មសុខាប្រធានគណៈបកសង្គ្រោះជាតិឆ្លៀតក្នុងឱកាសនេះអ្នកថតរូបម្នាក់ជាជនជាតិពលតយ៉ាបានរំលឹកខួប 1 ឆ្នាំនៃការឃុំខ្លួននោះដោយតាំងបង្ហាញរូបថតចំនួន 365 សន្លឹកតំណាងឲ្យ 365 ថ្ងៃនៃការឃុំខ្លួនតើមានការចាប់អារម្មណ៍យ៉ាងណាចំពោះព្រឹត្តិការណ៍នេះសូមស្ដាប់បទជើការដែលរៀបចំជូនដោយវ៉ាសំណប់ដោយតទៅ សម្រាប់ខ្ញុំខ្ញុំគិតថារូបភាពដែលខ្ញុំគិតថាចាប់អារម្មណ៍នេះគឺរូបព្រះសង្ឃម្ដងដែលឈរកាន់រូបលោកយុសានមានន័យថា มันมันทาชื่อบริษัทมาจากทางไหนเลยสมมติจะเป็นซองก็ชื่อเอาเรื่องสำนวนการนี่คือการเลือกแล้วระบบนิสิตมันเนี้ยแต่เรียนในสกอลวิทยาลัยมุ้ยในขนมตีกรงพรมเป็นบริษัทรูปนี้ชื่อเจ้าปัญญาได้กลมปุ้งแต่ได้เทศนาการตั้งปีปอลุทอดได้เกี่ยวกับจอมทุนล้างในขนมพุชนิสถานมุ้ยทัดในขนมตีกรงพรมเป็นจุดจุดกล่าวไปนั้นตามมือตื้อขนมจะนำรูปเพียบนาบใส่ที่ได้ยืมมือตื้อกู้จับอารมณ์ให้จิกาจองจำจริงๆนู่นเลย สำหรับยมยมเกิดทารูปเพียบมวยในบ่งรูปเพียบมวยได้ในกระดาษวิบหายชินเลยดมบอลบังกะได้ยืดชุกชายเรื่องในทางแบบชิบุรุษนั้นถือว่ากระทอนนั่นจริงๆมีในทางอาจมีในทางเนี่ยต่างพรำคือชีเนี่ยดับบานช่วยปอนในกระซ่าดูโกนุ่ยพลอยฉบับดอนในบังกะให้เราดอนผู้กอด ถอดรูปถอดระบบคุณเนี่ยต่างพรำในกระไหลนั่นต่างนางท่ากระไหลกระไหลนั่นคือเจอกระไหลแต่ก็เราเกี่ยวกับรูปสัตว์มนุษย์ให้เนี่ยต่างพรำนั่นคือมันช่วยก็ในกระไหลนักตัวนั่นเราเนี่ยต่อไปยังจะเมื่อขนาดวิ่งเจอรูปเพียบขนาดวิ่งตาเมื่อเติมมีกว่าจับอารมณ์เลยรูปเพียบนามวยใส่ยังไงเมื่อเติมรูปรูปวงใส่เมื่อเนี่ยก็ในทางคอยนั่นคือมีแต่จุ่มเชียงใส่เพียบจุ่มเชียงใส่เพียบนั่นคือโดยเจอรูปเพียบมวยสามชอบจุ่มมวยนั่งสัตว์มนุษย์ยังไ
miền cầm đất tiệp để cho nên hơi từ cái tiệm tí ở cột đó lên nhà sản xuất làm rúp ai có thọc chụp buồn background chân chiang sợi tiệp cứ có trong bàn sợi tiệp bên trên sau một trận luôn là sập thá rút thọt chấm nốt bay rồi học sập làm sản lập này tới bàn thọt đòi bỏ ra chân chiết Portugal mình nhé chú mua Mika Algeronimo cứ chỉ nè thọt rút freeland mình nhé đã mình đầm nắng ở tháp bàn na mùi lòi bỏ ra chân chiết Portugal rút này đại bàn một đòi bởi Campuchia nâng bàn chập Arompica thọt rút cả khung khuôn nhà cà pin tìm nút tiền này I'm interested in any like social topic and especially human rights trong chương trình tăng người sống cung chỉ bị sai bằng nhà sản mình luôn nâng sản phẩm gender hầu như vì đại khiêm một Campuchia khiêm kết hạ, bành hạ cả khung khuôn mình tay sân mình này, bất chi sầm khăn khăn na, nâng miệng ập tập bồi, đôi chân này khiêm có bàn bằng can cầm rồng này, đâm bay chia xa mũi quan trọng bộ kề. Very important work that they did. Rút thoát đang bay rồi hốc sập làm sân lắc bàn bằng hai bị tịt tàng thoát khỏi khổ khní, nâng pi prophet mình nụ khó khổ khní đá, rộp chập tàng pi mình tay ông cả cả rốt hạ bị báo, bà sáng nhạc rút một tàu rồi mọ còn bấy, chân đồng cụ đại xa cả rộng lúc đầy thí sân thị mình nụ, nâng nhạc bà có bà bò tôi tạc mùi chân nún, rùm tàng sạch như rộp bù kết phòng đài, nhạc thoát rút tàng ốc bàn thoát rút, đào dô của rút thoát mùi cầm nạch mốc rộp bò nhạc cả pi sân thị mình nụ tàng pram rút, rùm miên lục ni sọc hà, lục di sọc sán, lục này vọng đá, lục sầy lâm một ní nâng lục ni chả giá một băng bắt nở lời tây mốc rồi bọc luôn đòi hai khuôn ai tha I am the fight đã biết này tha nhóm cứ chỉ nét chàng trầm So this event, this exhibition was to mark the 1 year that these five activists are in jail. Cô bấm nón này cà riết trong tỷ po rút thoát chùm nuôn bay rồi học sập rạm sân lạc lý. Phơi láng đầm bay rùm lạc khu mùi chnám này cà khung khuôn bà đọa á xôn môn trái sật mà nụ tiàng phạm rù. Mà giáng tiết cư chì cà bà đọa cầm lắng chất nâng cà quam trô rô sạc cà mập hiếp rô bọ sạc cà mập chùm sật mà nụ một phí sạc hạm bàn nhìn nế chìm bì xét môn trái sật mà nụ tiàng phạm rù đầm bay ở phụ kê đăng thà phụ kê môn trái bàn ông thị
ជាច្រើនខ្វល់ពីគេនិងពិតជាមានមោទនភាពចំពោះការងារដែលពួកគេបានធ្វើកន្លងមកទន្ទឹមនឹងការដើរទស្សនារូបថតទាំងនេះខ្ញុំក៏បានជួបជាមួយនឹងសាច់ញាតិម្នាក់ក្នុងចំណោមអ្នកចូលគុំទាំង 5 នាក់នោះគឺកញ្ញាសានវឌ្ឍនាវតីមានគឺជាកូនស្រីរបស់លោកយីសុកសានមន្ត្រីការពារសិទ្ធិមនុស្សអាត់ហុកដែលកំពុងជាប់ឃុំនេះតានាងចាប់អារម្មណ៍យ៉ាងណាចំពោះការតាំងបង្ហាញរូបថតឪពុករបស់នាងនិងអ្នកការពារសិទ្ធិមនុស្សដទៃទៀត កញ្ញាសានវឌ្ឍនាវតីខ្ញុំមានអារម្មណ៍ថាខ្ញុំផ្អើលខ្លាំងមែនតើពីដំបូងឡើយខ្ញុំអនុស្មានថាមានប្រជាពលរដ្ឋច្រើនគាត់ចងចាំអ្នកទាំង 5 ច្រើនដល់ថ្នាក់ហ្នឹងពីព្រោះពីដំបូងឡើយការងាររបស់គាត់គឺការពារសិទ្ធិមនុស្សគាត់អាសាចុះខេតហើយខ្ញុំមានអារម្មណ៍ថាពេលខ្លះខឹងគាត់ដែលគាត់គិតការងារច្រើនគាត់គិតប្រជាជនស្រឡាញ់សហគមន៍សឹងតែអត់សូវមានពេលជួនក្រុមគ្រួសារតែនៅពេលដែលគាត់ជាប់មានបញ្ហាច
cung bằng cọc chỉ ra xong bây giờ chân chết bỏ tế đã còn mình mẹn chìa bông phá ôn mình mẹn chìa xa nhiệt dương mình mẹn chìa bởi chìa chôn rôm chìa chùm mùi dương ta còn bằng hai thì ca con trò chăn tẹt đã còn đã thoát rụng tầng bây rồi học sắp răm sử lận này chôn đo nẹ tầng răm cư nhông miên mô tầng nạp hiệp mẹn tên đã ការងារសិទ្ធិមនុស្សពិតជាមានតម្លៃសម្រាប់ពិភពលោកទាំងអស់ការដាក់តាំងបង្ហាញរូបថតស្ដីពីអ្នកការពារសិទ្ធិមនុស្សទាំង5នាក់នេះមានរយៈពេល3ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃទី21ខែមេសាដល់ថ្ងៃទី23ខែមេសានៅក្នុងភោជនីយដ្ឋានមួយក្នុងទីក្រុងភ្នំពេញដែលស្ថិតនៅក្បែរព្រះបរមរាជវាំងរូបថតទាំងនោះត្រូវបានបិទនៅជាប់នឹងជញ្ជាំងនៃអគារចាស់ទ្រុឌទ្រោមមួយដែលទំនងជាបន្សល់ទុកតាំងពីសម័យអាណានិគមនិយមបារាំងម
ជាតិនិងសង្គមនិតនៅក្នុងសំណុំរឿងនាងខំចន្ទរាទីហៅស្រីមុំនិងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលគេចាត់ទុកថាគឺជារឿងនយោបាយ ការពិធីថ្ងៃប្រហោះទី27នេះពួកគេទាំង5នាក់ត្រូវបានតុលាការក្រុងភ្នំពេញសម្រេចពន្យាពេលនីតិវិធីនៃការឃុំខ្លួនរយៈពេល6ខែទៀតលើការឃុំខ្លួនរយៈពេល1ឆ្នាំកន្លងមកដើម្បីរងចាំការកាត់ទោស ប៉ុន្តែទន្ទឹមគ្នានឹងការពន្យាពេលនៃការឃុំខ្លួននេះដែរអ្នកការពារសិទ្ធិមនុស្សកម្ពុជាទាំង5រូបកំពុងត្រូវបានជ្រើសរើសជាបេក្ខជនចុងក្រោយសម្រាប់ទទួលពានរង្វាន់អ្នកការពារសិទ្ធិមនុស្សដ៏ល្បីល្បាញនៅលើពិភពលោកដែលមានឈ្មោះថា Martin Annual Award ប្រចាំឆ្នាំ2017នេះខ្ញុំមានមោទនភាពនិងសប្បាយចិត្តនឹងរង្វាន់តែមិនមែនបច្ច័យថានឹងខ្ញុំសប្បាយចិត្តដែលពួកគាត់កំពុងតែនៅជាប់គុំនៅក្នុងពន្ធនាគារតែវាជាមោទនភាពមួយសម្
tay tôi cho vĩnh ba chỉ phụ qua trời chập không để gặp bay ra học sắp làm thế ngay để xem anh đang một năm để ăn miên từ tôi bao giờ từ thua hay mình miên ca ở bấm pin để tay vị thi tam sớm suy ban trầm tư vì phụ thai dương sáng kết khơi để gặp bay của mỗi khai sớm ở toàn ban ấy có bây giờ của mỗi khai tết của mỗi khai suy sẽ xây ban ta mình nhẹ hay có bật to thai của mỗi khai tết vì ai giờ từ thua khai một phút đang mình trời giật mình tôi chọn con đường kia để sang tất cả một vài vị trí chính vẹn chạy đánh nhưng mơ khơi bật tê chất khang bật tê bật tê lạc thì bật tê thập tay xanh xanh tiết để bộ quận cổ độc sợ bật nụ còn đang tôi tự vấn bật tê càng bật chia dương bài chế trăm nhận sợ bật nụ tại đạp không nông con đường kia vì chế rương môi đà mình ai tự tôi dọa bàn hay chấm phô đồng quán cư nhưng khi ông lơ tại hàng hàng nên khi ông em mô tình ạc hiệp mình ta đã bộ quận tự tôi bàn phê đồng quán. www.khmer.org
www.rfi.fr. លោក អ្នក ស្ដាប់ វិទ្យុ បារាំង អន្តរជាតិ AFA នៅ ពេល នេះ កម្មវិធី ព័ត៌មាន រយៈ ពេល 1 ម៉ោង របស់ យើង បាន ឈាន ដល់ ទី បញ្ចប់ ហើយ សូម លោក នាង រង ចាំ ស្ដាប់ ព័ត៌មាន ខ្លី របស់ វិទ្យុ យើង ដែល ផ្សាយ នៅ ម៉ោង 8:30 នាទី ហើយ បន្ទាប់ ពី នេះ គឺ ជា ព័ត៌មាន ភាសា បារាំង ដែល មាន រយៈ ពេល 10 នាទី ខ្ញុំ សូម អរគុណ សេហា ដែល បាន ជួយ បញ្ជា ផ្នែក បច្ចេកទេស នៅ ពេល នេះ នាង ខ្ញុំ អេង គីម ហុង និង សហការី ទាំង អស់ នៃ វិទ្យុ បារាំង សូម អរគុណ និង សូម ជម្រាប លា